បាទគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនប្រិយមិត្តជាទីគោរពនឹងជាទីរាប់អានទាំងអស់គ្នាថ្ងៃនេះផងដែរជួបគ្នាជាមួយនឹងខ្ញុំបាទម្ដងទៀតហើយនៅវត្តគឺសាលជីងអូខេថ្ងៃនេះគឺខ្ញុំមកប្រាប់អំពីរបៀបដកលុយជាមួយនឹងហានីអ្គេនម្ដងទៀតដោយសារតែខ្ញុំបានសន្សំបានខ្ទង់30ដុល្លារជាងដែរហើយណាហើយអ្នកទាំងអស់គ្នាកុំភ្លេចបើកហានីអ្គេនជារៀងរាល់ថ្ងៃ24ម៉ោងម្ដងអ្នកគ្នាមកបើកជាមួយនឹងប្រអប់នេះគឺថ្ងៃមុនខ្ញុំបើកបាន10ដុល្លារប្រអប់ហ្នឹងនេះវាមានដល់100ដុល្លារអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចបើកជារៀងរាល់ថ្ងៃផងហើយសម្រាប់គ្នាយើងដែលអត់ទាន់ចុះឈ្មោះបន្តិចទៀតខ្ញុំនឹងប្រាប់អំពីរបៀបចុះឈ្មោះអូខេឥឡូវមុននឹងធ្វើការដកលុយតោះយើងចូលទៅប្រាប់អំពីរបៀបចុះឈ្មោះសម្រាប់គ្នាយើងដែលអត់ទាន់បានចុះឈ្មោះសិនណាអូខេអញ្ចឹងអ្នកទាំងអស់គ្នាដើម្បីចុះឈ្មោះអ្នកទាំងអស់គ្នាគាត់ចូលមកកាន់ Channel YouTube របស់ខ្ញុំមកបាទអូខេសម្រាប់កម្មវិធីហុយហុយវាយពាក្យថាសាលជីង TV នេះនេះនេះអូខេវាយពាក្យថាសាលជីង TV ណាវាយប៉ុណ្ណឹងមកអ្នកគ្នាចូលមកកាន់ Channel របស់ខ្ញុំព្រះហើយអ្នកទាំងអស់គ្នាអស់មកខាងក្រោមនេះអ្នកទាំងអស់គ្នានឹងឃើញវីដេអូនៃរបៀបចុះឈ្មោះជាមួយនឹង Honey Again នៅលើគេហ្នឹងតែម្ដងបាទអូខេហើយវាមានរបៀបដកលុយពីមុនក៏មានរបៀបដកលុយឲ្យមកបន្តបន្តមកក៏មានដែរណាអូខេអញ្ចឹងសម្រាប់គ្នាយើងដែលចង់មើលវីដេអូដកលុយណាឥឡូវនេះអ្នកទាំងអស់គ្នាបាទសូមធ្វើការតាមដានវីដេអូទាំងអស់គ្នាអញ្ចឹងអ្នកអត់ទាន់ចុះឈ្មោះចូលទៅមើលវីដេអូចុះឈ្មោះតាមរយៈវីដេអូមិនទៅអូខេអញ្ចឹងដើម្បីធ្វើការដកលុយបានអ្នកទាំងអស់គ្នាគ្រាន់តែចូលជាមួយនឹង Honey Again នឹងហើយយើងចុចខ្លាញ់ពាក្យថា Champ Task Dashboard យើងចុចខ្លាញ់នឹងមកអូខេបន្ទាប់មកវានឹងនាំយើងមកកាន់ Google Chrome ឬមួយបាទបើសិនជាយើងមាន App នេះគេឲ្យយើង Download App អញ្ចឹង App ហ្នឹងគឺខ្ញុំមានហើយហើយទឹកលុយរបស់ខ្ញុំនេះគឺមានចំនួនយ៉ាងមាន31កាក់វាស្មើនឹង34ដុល្លារអូខេអញ្ចឹងឥឡូវខ្ញុំចូលទៅកាន់ App វិញដោយសារតែអូខេដោយសារខ្ញុំ Download App វាមកអញ្ចឹងណា App សម្រាប់Champ Task នេះ Champ Task Wallet អូខេឥឡូវយើងចូលមកពេលដែលយើងចូលមកដល់កន្លែងហ្នឹងហើយអ្នកទាំងអស់គ្នាខ្ញុំ claim មកនេះសិនបាទធ្វើការ claim ប្រចាំថ្ងៃអូខេរួចរាល់អញ្ចឹងអ្នកគ្នាចុចកន្លែងនេះមកបាទចុចកន្លែងហ្នឹងមកបាទរួចហើយកន្លែងនេះមកដល់កន្លែងនេះអ្នកគ្នានឹងឃើញវាថា My Wallet Reward ឬមិននឹង Pay Out អញ្ចឹងអ្នកទាំងអស់គ្នាបាន connect វាជាមួយនឹង MetaMask រួចរាល់ហើយអញ្ចឹងអ្នកទាំងអស់គ្នាមិនបាច់គិតអីច្រើននេះក៏ចុចវាថា Pay Out មកโอเคពេលយើងចុចថា pay out ហើយយើងចុចវាថា pay out មកទៀតមកโอเคโอเค transaction វាក៏បានកំពុង trend ទៅនេះឥឡូវវាកំពុង process អញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្ទាប់គឺយើងទៅ check វានៅក្នុងបាទ MetaMask របស់យើងកាបូបលុយ MetaMask ណាโอเคអញ្ចឹងយើងចូលមកកាន់ MetaMask មក list កាបូបលុយ MetaMask របស់យើងអញ្ចឹងសម្រាប់ MetaMask នេះយើងគឺសំខាន់ខ្លាំងមែនទែន wallet អីកម្មវិធីអីក៏ត្រូវការវាដែរអញ្ចឹងពេលដែលយើងបកកើតវាយើងត្រូវ sell password sell ឲ្យຕົកឲ្យសុបលណាជាមួយនឹង code 10000 12ខ្ទង់ឬ24ខ្ទង់របស់វាអូខេឥឡូវវាកំពុងតែ slow អញ្ចឹងណាសូមការរងចាំតិចសិនយកវាចាញ់មកអញ្ចឹងវិធីសាស្ត្រមើលលុយវាមានច្រើនណាជាមួយនឹង Honey Again មួយទៀតអ្នកមួយចំនួនដែលគេជាមួយ MetaMask យកហ្មងនេះឃើញលុយមកដល់ហើយអ្នកអ្នកដែលអ្នកមួយចំនួនដែលគេជាមួយនឹង MetaMask យកតែម្ដងនេះចុចអាចចុចខ្លាញ់នេះបានអ្នកអាចចុចខ្លាញ់នេះអាចចុចខ្លាញ់នេះហើយយ៉ាយើងមើល sign in account យើងចូលហើយនឹងមើលលុយក៏បានដែរអញ្ចឹងណាបាច់ចាំយើងចូលជ្រោមចូលអីញ៉ៃញ៉ៃអូខេអញ្ចឹងឥឡូវយើងកុំតប៉ាយឡើយឡើយច្រើនអ្នកទាំងអស់គ្នាបានឃើញនៅ champ test ខ្ញុំដែលបានផ្ទេរមកមិញហ្នឹងចំនួន34ដុល្លារអញ្ចឹងវាអត់មានអីពិបាកទេគ្រាន់តែយើងដូរវាទៅជា BNB ទៅបាទដូរវាទៅជា BNB ការ swap វាសិនវាចុចលើកាក់ហ្នឹងហើយយើង swap វាហើយមួយទៀតអ្នកគ្នាបើមានចម្ងល់អីបន្ថែមណា link Telegram នៅខាងក្រោមហ្នឹងអ្នកទាំងអស់គ្នាអាចជួញចូលមកកាន់ Telegram បានហើយសួរអាចឆាតមកខ្ញុំបានផ្ទាល់បានសួរមកខ្ញុំបានអញ្ចឹងណាអញ្ចឹង link Telegram ក៏ខ្ញុំដាក់នៅខាងក្រោមហ្នឹងបើមានចម្ងល់អីជាមួយនឹង Honey Gate ឬមួយក៏ AirDrop ផ្សេងផ្សេងអាចធ្វើការឆាតសួរមកកាន់ខ្ញុំផ្ទាល់ក៏បានឆាតទៅកាន់ក្រុមដើម្បីសួរនាំទៀតក៏បានដែរពេលដូចថាខ្ញុំមានក្រុម support ហើយនឹងឆាតមកកាន់ខ្ញុំផ្ទាល់ក៏បានដែរអញ្ចឹងណាតែភាគច្រើនម្នាក់គ្នាអាចឆាតនៅក្នុងក្រុមទៅគឺមានគ្នាយើងក៏ដឹងច្រើនបន្ទាប់មកអ្នកគ្នាចុចពាក្យថា swap មកបាទកន្លែងនេះយើងចុចពាក្យថា match យើងដូរទៅជាអីយើង select កន្លែងនេះយើងដូរទៅជាកាក់ BNB ដូចថាយើងត្រូវការដូរទៅជា BNB បើយើងបាញ់ចេញបានអញ្ចឹងយើងយ៉ា34ដុល្លារបានប្រមាណ BNB យើងចុច get quest មកអូខេវាកំពុងតែដើរទៅហើយបន្ទាប់មកអ្វីដែលសំខាន់គឺយើងគ្រាន់តែទាញ swap វាមកអូខេពី swap វាទៅប៉ុណ្ណឹងមកគឺកំពុងតែវិលជោគជ័យណាអូខេអញ្ចឹងវាកំពុងតែ pending swap អញ្ចឹងចាំបន្តិចយើងធ្វើការ refresh វាបាទបាទទៅអូខេឥឡូវយើងកំពុង refresh វាតោះអូខេឥឡូវលុយយើងបានធ្វើការ swap វាមកជា BNB រួចរាល់ហើយអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងត្រូវបាញ់លុយពី MetaMask ទៅកាន់ Binance ឬមួយក៏ Bybit ឬមួយក៏
OKX ឬមួយក៏ Bitget Wallet ឯផ្សេងផ្សេងចឹងទៅឲ្យតែអ្នកទាំងអស់គ្នា Wallet មួយណាគឺបាញ់ទៅ Wallet ហ្នឹងទៅហើយពេលដែលអ្នកគ្នាបាញ់លុយទៅកាន់ Wallet អស់ហ្នឹងហើយអ្នកទាំងអស់គ្នាធ្វើការដូរទៅជា USDT ហើយអ្នកគ្នាអាចធ្វើការតំណាក់តំណងមកខ្ញុំដើម្បីលក់លុយហ្នឹងដូរយកជាលុយពិតដែលអ្នកទាំងអស់គ្នាអាចចាយបានក៏បានដែរអញ្ចឹងអ្នកទាំងអស់គ្នាបើចង់លក់លុយតាមរយៈ Binance, Bybit, Bigat ឬមួយក៏ OKX ឯផ្សេងផ្សេងអ្នកទាំងអស់គ្នាអាចធ្វើការតំណាក់តំណងមកខ្ញុំបានតាមរយៈ Link Telegram នៅខាងក្រោមហ្នឹងយ៉ាមាន link Telegram ដូចជាក្រុមហ្នឹងអ្នកទាំងអស់គ្នាធ្វើការជួយនៅក្នុងហ្នឹងទៅនឹងឃើញខ្ញុំតែងតែ voice ជាសារសម្លេងអីផ្សេងផ្សេងនៅក្នុងហ្នឹងឲ្យអ្នកទាំងអស់គ្នាបានយល់ផ្សេងផ្សេងហើយបើមានចម្ងល់អីបន្ថែមជាមួយនឹង Honey Again ឬមួយក៏ Air Drop ផ្សេងផ្សេងអ្នកទាំងអស់គ្នាក៏អាចធ្វើការជួយទៅសួរនៅក្នុងហ្នឹងបានដែរខ្ញុំ support 24ម៉ោងឲ្យទៅពេលខ្ញុំទៅនេះអញ្ចឹងណាអូខេអញ្ចឹងឥឡូវយើងកុំអស់កលាពេលវេលាយូរអញ្ចឹងសូមបញ្ជាក់មួយម៉ាត់ទៀតបើសិនជាអ្នកនេះបាញ់លុយទៅកាន់ Binance ទៅអីហើយអ្នកនេះអាចធ្វើការឆាតមកខ្ញុំបានអញ្ចឹងណាអាចធ្វើការលក់លុយលក់អីបានយកជាលុយចូលទៅក្នុងកងរបស់យើងបានអូខេឥឡូវយើងចូលទៅកាន់ Binance យើងខ្ញុំបាញ់ចូល Binance ខ្ញុំខ្ជិលបាញ់ទៅណាសិនអ្នកនេះអាចចុចកន្លែង Add Fund នេះក៏បានទូមកអ្នកនេះចូលមកកាន់ Wallet ក៏បានហើយយកពាក្យថា Deposit នេះក៏បានចាអូខេអញ្ចឹងបន្តមកទៀតអ្នកនេះ Research វាដាក់ពាក្យថា BNB ដោយសារយកទិញជាកាក BNB យកបាញ់ជាកាក BNB ចូលឯនេះមកអ្នកនេះយក BNB Smart Chain BERC 20នេះក៏បានយក OP BNB នេះក៏បានអូខេអញ្ចឹងអ្នកទាំងអស់គ្នាយក select មួយណាមួយមកហើយ free វាបាក់ផាយគ្នាទៅអញ្ចឹងខ្ញុំយក BNB Smart Chain នេះមកយើង copy ជាមួយនឹង address អូខេ address យើងផ្ទៀងហងយើងចូលមកកាន់បាទ scan ពីដៃមិនសិនមេតាម៉ាស់វាបបាក់ថាចេញចូលត្រូវ scan ពីដៃអូខេយើង copy address រួចរាល់ហើយបន្ទាប់មកអ្នកនេះចុចលើពាក្យថា BNB បាទចុចលើពាក្យថា BNB ហើយអមមកខាងក្រោមទីអ្នកនេះនឹងឃើញពាក្យថា receive ឬមួយក៏ send ឥឡូវនេះយើង address នេះបាញ់លុយចេញយើងចុចពាក្យថា send បន្ទាប់មកយើង pass ជាមួយនឹង code របស់យើងមកចូលក្នុងនោះមកឥឡូវយើងផ្ទៀងកតុយក្បាល 0x9.17b អូខេយកផ្ទៀងវាមកលុយត្រូវអត់0x9.17b ខាងកតុយ 3a85 អូខេឥឡូវវាត្រូវហើយចុចយើងចុចពាក្យថា next តោះមកយើងកំណត់ចំនួនកាក់ BNB របស់យើងយើងចុចមក 0.5 0.5 វាដូចជា200ដុល្លារជាងយើងដាក់ 0.05 មក 0.05 វា29ដុល្លារអញ្ចឹងខ្ញុំចង់ដកវាខ្ទង់34ដុល្លារទុកតែ1ដុល្លារអញ្ចឹងខ្ញុំដាក់ 0.06 35ដុល្លារត្រឹមអញ្ចឹង 0.05 5បំបីយើងសរែវាមកសរែតាមនឹងមកអូខេបាទអូខេតាម6បានហើយយើងសរែវាតាមនឹងមកណានេះយកដកប៉ុណ្ណឹងតែខ្ញុំដក33ដុល្លារអញ្ចឹងតែសារមិញមាន35ដុល្លារខ្ញុំត្រូវដក34ហ្មងទៅអូខេយ៉ាខ្ញុំដកប៉ុណ្នេះហ្មងទៅ 33.91 ហ្នឹងប៉ុណ្ណឹងបានហើយអញ្ចឹងខ្ញុំជួយថតពីថានិចមកយើងសរែវាហើយធ្វើម៉េចយើងទុកនៅក្នុងនឹងដុល្លារអីទៅអូខេដើម្បីទុកកាត់ fee កាត់អីចឹងណាអញ្ចឹងតោះមកយើងអស់មកក្រោមមកយើងជួយពីថា send ជួយពីថា send មកអូខេបន្ទាប់មកវាកំពុងតែបាញ់ទៅនេះជោគជ័យហើយអញ្ចឹងយើងធ្វើការរងចាំតែយ៉ាឥឡូវលុយយើងនៅសល់តែ1ដុល្លារនេះ BNB យើងនៅ1ដុល្លារណានេះឃើញទេយើងបាញ់ទៅអញ្ចឹងយើងចូលទៅឆែកមើលនៅក្នុង Binance តើតិចតិចគឺវាលុយយើងមកចូលមកក្នុង Binance របស់យើងហ្នឹងណាអូខេយើងយកទៅការរងចាំនេះនេះឃើញប្រសេះបាត់នេះ BNB 0.58 បាញ់លឿនចូលមកលឿនមែនតើនេះយើងឃើញទេចូលមកលឿនមែនតើតែយើងចាំប្រសេះមកតង់ទៀតបើវាចូលមកដល់ឲ្យយើងឃើញអូខេអញ្ចឹងយើងទៅការរងចាំតិចសិនអូខេនេះអ្នកទាំងអស់គ្នាឥឡូវយើងបាន refresh ហើយនេះលុយយើងគឺបានចូលមកកាន់ spot របស់យើងហើយនេះអ្នកទាំងអស់គ្នាអាចចូលការ refresh មួយមកនេះឃើញ BNB បានចូលមកកាន់ spot របស់យើងអញ្ចឹងយើងដូរវាទៅជា USDT ទៅគឺយើងអាចធ្វើការទិញលក់បានអញ្ចឹងអ្នកទាំងអស់គ្នាគាត់ធ្វើការដូរវាទៅជា USDT ទៅហើយបើមានបញ្ហាអីឆ្ងល់បន្ថែមអត់ចេះដូរវាទៅជា USDT អីទៀតអ្នកគ្នាជួនមកកាន់ Telegram របស់ខ្ញុំនៅខាងក្រៅហ្នឹងមកខ្ញុំនឹងបញ្ជូនអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាបន្ថែមទៀតសម្រាប់ការដូរកាក់ឬមួយក៏ឧទាហរណ៍អ្នកគ្នាមានកាក់ Dog មានកាក់អីផ្សេងផ្សេងយើងចង់ដូរវាទៅជា USDT ទៅជាដុល្លារដើម្បីធ្វើការលក់បាទខាងខ្ញុំហ្នឹងហើយអ្នកទាំងអស់គ្នាជួយមកកាន់ channel របស់ខ្ញុំមកតាអាចអធិស្ឋានជួយមកកាន់ក្រុម Telegram របស់ខ្ញុំមកហើយអ្នកទាំងអស់គ្នានឹងយ៉ានឹងយល់អស់ហ្នឹងហើយអញ្ចឹងកុំភ្លេចជួយមកកាន់
Telegram bao nhiêu tụi anh này nè bài bài tụi anh này mà chung riêng lý chung tin được video của tôi tỏ tiền chẳng cứ bắt đăng cứ cho phải ở đây này ban lôi cho một khả năng bài nan rồi một cái bài biết hay nè tụi anh này à cho cả tình lụ một nhóm bài này à vậy đẹp thua và tỏ nó cứ này này chẳng lụ lôi nâng giờ lôi mà chạy bật bật cứ này này chạm vào nhóm to mà cứ giờ chụp chạy tụi đó ok chẳng tập bắn đăng hay nè tụi anh này cũng phải bạc hàng này gần lên nhật ban chỉ riêng rồi ngày vẫn ok.